ឥឡូវខ្ញុំមើលនៅក្នុងហ្នឹងហើយខ្ញុំឲ្យបងប្អូនមើលឥឡូវខ្ញុំទុកអានេះ hold ដាច់កំណត់ loss ចោល$10ចុះខ្ញុំនឹងអូខេខ្ញុំនឹងចូល scan អើយ antivirus មកនិយាយចាំទៅរាជរដ្ឋាភិបាលកម្ពុជាអ្នកហែកចូលដាក់យើងនៅក្នុង 1% មែនក៏ប៉ុន្តែបន្លំផ្សេងទេជាក់ស្ដែងនេះ server គៀងឥឡូវខ្ញុំកំណត់ loss $10ចោលមានន័យថាតួនាទីគេឲ្យ 1% មែនក៏ប៉ុន្តែ 1% នឹងអត់ន័យទេមានន័យថាអាខាងលើវាមានអ្នក fake លើអាខាងក្រោមវាមានអ្នក fake ក្រោមមានន័យថានេះ account ខ្ញុំមួយទៀតនៅក្នុងជាប់ lock នៅក្នុងតម្លៃនេះមិននេះទេគឺជាប់នៅក្នុងតម្លៃហ្នឹងតែម្ដងជាប់នៅកំពូលតែម្ដងណាគឺខ្ញុំនៅខ្ពស់ហើយខ្ញុំព្យាយាមទៀមទាធ្វើក្រៅប្រព័ន្ធដែរតែអត់ព្រមទេណាខ្ញុំនិយាយមែនគឺខ្ញុំទៀមទាធ្វើក្រៅប្រព័ន្ធដោយសារតែក្នុងប្រព័ន្ធមានការបន្លំណាវាអាចទៅតំណតំណងគ្នាតាមរយៈទូរស័ព្ទបានទេដោយសារតែគេតាមចាប់តំណតំណងតាមទូរស័ព្ទតាមអីតាមប្រព័ន្ធបច្ចេកវិទ្យាអញ្ចឹងទៅវាតាក់ទងគ្នាទៅតាមការធ្វើដំណើរទេរាល់ថ្ងៃនេះវាពីពេញទៅជើងពីពេញទៅជើងចុះឡើងដោយសារវាអត់អាចតំណតំណងតាមទូរស័ព្ទបានដោយសារតែប្រព័ន្ធទូរស័ព្ទគឺមានការគ្រប់គ្រងហើយណាមួយពីក្រៅប្រទេសមកគឺគ្រប់គ្រងច្រើនហ្នឹងហើយបើសិនជាឲ្យខ្ញុំដើរមក 1% គឺខ្ញុំដើរមកលឿនដែរតែគ្រាន់តែថាដើរមកធ្វើអីដោយសារតែខ្ញុំទៀមទាដាក់ក្រៅប្រព័ន្ធក្នុងប្រព័ន្ធមានការបន្លំទូនាទីអញ្ចឹងឥឡូវក៏បន្លំមកក្រុមក៏បន្លំដែរណាអញ្ចឹងជាក់ស្ដែងគឺវាអញ្ចឹងឯងវាមានច្រើនណាក្បួនទាំងអស់ហ្នឹងគឺសុទ្ធតែរាជរដ្ឋាភិបាលកម្ពុជានេះឥឡូវខ្ញុំឲ្យមើលនេះ Your Banking ណា Credential ណាអានេះរីនេះធានាប្រព័ន្ធធនាគារហ្នឹងគឺរីមួយទៀតតើតើជាមួយនឹង browser storage password cloud to be នេះ compromised នេះអាហ្នឹងក៏បញ្ហា professional info storage in your browsing cookies cloud be exposed និយាយចំទៅគឺសិតតែមានបញ្ហាទាំងអស់នេះប្រព័ន្ធគឺហើយបើសិនជាដាក់ចូលប្រព័ន្ធបើសិនជា 1% គ្រប់អត់អីទេដាក់ទៅផ្ដាច់នេះបញ្ជាក់ពីរាជរដ្ឋាភិបាលកម្ពុជាមិនមែនពីក្រៅប្រទេសទេណាបញ្ជាក់